ានប្រដេចចង់សូមប្រគល់ទូនីតិនេះដល់មិត្តភ័ក្ដិរបស់ខ្ញុំអាចសម្រួលឲ្យខ្ញុំនឹងឆ្លើយពីសំណួររបស់មិត្តភ័ក្ដិរបស់ខ្ញុំក្រុមទី4សំណួរតាមការនៃការឡើងទីវិញតើវាមានរូបរាងដូចម្ដេចតើក្រុមក្រុមនៃរបស់មនុស្សមានសារៈអ្វីខ្លះខ្សែទីទាំងនេះមានសារៈសំខាន់អ្វីខ្លះអរគុណសំណួរប្រកាសភ័ក្ដិអញ្ចឹងខ្ញុំសូមនិយាយដូចតទៅអំពីការភ្នែកអញ្ចឹងការភ្នែកកាលឡើងពីសារធាតុអំភិលដូចជាមួយនេះគឺជាការភ្នែកហើយវាមានរូបរាងដូចសុទ្ធដូចយើងឃើញអញ្ចឹងដែរក្នុងក្នុងរូបនេះវាមានរូបរាងដូចសុទ្ធហើយនៅចំកណ្ដាលរបស់វានឹងគឺក្រាស់ចំណែកឯនៅជុំវិញគែមរបស់វានឹងគឺស្ដើងហើយនៅក្នុងចំណុចនេះដែរខ្ញុំសូមបញ្ជាក់ប្រាប់ហ្នឹងចំណែកឯនៅក្នុងចំណុចមួយទៀតគឺនិយាយអំពីគ្រប់ប្រាប់ភ្នែកអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយថាគ្រប់ប្រាប់ភ្នែកមានសារៈសំខាន់អ្វីខ្លះដូចនៅក្នុងចំនួននៅក្នុងមាត្រារបស់ខ្ញុំនិយាយគ្រប់ប្រាប់ភ្នែកមានសារធាតុសំខាន់ពីរគឺសារធាតុអុយមកទឹកនិងសារធាតុអុយមកខនអញ្ចឹងសារធាតុអុយមកទឹកមាននីតិរក្សាលំនឹងនៅក្នុងគ្រប់ប្រាប់ភ្នែកហើយវាផលិតសរសៃផ្ដោនៅក្នុងអង់ស៊ីលីយ៉ាគឺមាននីតិផលិតសរសៃផ្ដោនៅក្នុងអង់ស៊ីលីយ៉ាចំណែកឯអុយមកខនមាននីតិផ្ដោតរងមួនយ៉ាងមួនដល់ភ្នែកដល់គ្រប់ប្រាប់ភ្នែកហើយវាបង្ការពីសម្ពាធខាងក្រៅនៃភ្នែកចាំឧទាហរណ៍ដូចជាគ្រប់ប្រាប់ភ្នែកហ្នឹងមានថាបើទាំងអស់ទាំងមូលហ្នឹងហើយរក្សាលំនឹងទាំងមូលហ្នឹងហើយវាបង្ការភ្នែកទាំងមូលហ្នឹងចាំនៅពេលដែលមានវត្ថុអ្វីមួយឬក៏របស់អ្វីមួយប៉ះទៅនឹងគ្រប់ប្រាប់ភ្នែកហ្នឹងអត់ទៅប៉ះទៅនឹងគ្រប់ភ្នែកហ្នឹងចាំគ្រប់ប្រាប់ភ្នែកហ្នឹងវាបានការពារនឹងការពារសារធាតុទាំងអស់ហ្នឹងអមមានដំណើរទៅដែរពលពលឺតែពេលបានចូលកន្លែងហ្នឹងហើយមកចំណុចត្រង់ខ្ញុំនេះគឺចាប់យកឈ្មោះពលឺហ្នឹងតែបានមកវិញអីមានកម្មវិធីហ្នឹងមួយគឺយើងសម្រាប់តែទទួលយកពលឺដែលយើងទទួលបានពីហ្នឹងបាទតែយើងទទួលពលឺហ្នឹងរួមនឹងទទួលយកបាទបាទនិយាយគេគួរគួរបានអូខេមានសំណួរអីគុណគួរអាចចូលបានគូអត់ទេណាបើអត់ទេអត់ខ្ញុំតែមិនមិនទេគួរគាត់និយាយទៅថាដូចរាវទៅហើយគាត់ទៅពីអូនជាយើងស្ដាប់ហើយបានលើពីផ្ទះខ្លះខ្លះជឿយើងថាគឺជាការស្គាល់ដែលយើងអាចបាញ់ចែកបានតែពីគាត់ពីគាត់គាត់គឺទីមួយគឺពណ៌ខ្មៅហើយនិងទីពីរគឺពណ៌សហើយចំណែកដែលផ្នែកផ្សេងៗដែលតកតជាមួយនឹងរ៉េទីនគឺមានតែពីរទេគឺទីមួយគឺស្នាមលើកហើយនៅចំណុចខ្វាក់នេះអ្នកទាំងអស់គ្នាអាចមើលរូបពីបានគឺគូចឹងយើងអាចមើលអត់សូវច្បាស់ហើយព្រោះអីរូបគូរ៉េទីនហ្នឹងគឺមានស្នាមលើកហើយនៅចំណុចខ្វាក់នៅក្នុងពីរហ្នឹងគឺមានតែចំណុចពីរហ្នឹងឯងស្នាមលើកគឺជាចំណុចដែលរស់ទៅនឹងពលឺខ្លាំងជាងគេតែយើងព្រោះទៅនឹងពលឺដែលយើងចាប់បានពលឺគឺចំណុចស្នាមលើកនោះគឺយើងរស់ពលឺខ្លាំងជាងគេហើយចំណែកឯចំណុចខ្វាក់នេះគឺជាកន្លែងដែលជាប់ជាមួយនឹងសរសៃប្រសាទនេះកន្លែងនេះចំណុចខ្វាក់គឺជាកន្លែងដែលជាប់ជាមួយនឹងសរសៃឈាមរេទីនហើយនឹងសរសៃប្រសាទអុកពេចអញ្ចឹងចំណុចក្នុងចំណុចខ្វាក់នេះគឺវាមិនមានកោសិកាណាដែលរស់ទៅនឹងពលឺទេហើយវាក៏មិនអាចបញ្ជូនព័ត៌មានដែលបានដោយចាក់ខុសរបស់យើងគឺតែរបស់យើងនឹងទៅកាន់ខុសបានដែរ